ប្អូនអរគ្នាចាថ្ងៃនេះមកថតវីដេអូមកคลิปកាត់ថ្ងៃតែមកបងប្អូនអរគ្នាចាទេសភាពនៅផ្ទះរបស់ខ្ញុំផ្ទាល់បងប្អូនចាគឺផ្ទះស្រុកកំណើតតែម្ដងនៅខាងព្រៃវែងបងប្អូនអរគ្នាចារៀងមេឃថ្ងៃនេះរៀងបើកថ្ងៃបងប្អូនតបរដងស្មើនឹងមេឃភ្លៀងអញ្ចឹងណាត្រជាក់ជុំបងប្អូនតែថ្ងៃនេះអត់ត្រជាក់ជុំទេគឺក្តៅយកតែម្ដងចាហើយនេះមានជាមួយនឹងពួកម៉ាក់ខ្ញុំប្អូនខ្ញុំចានេះចានេះប្អូនមួយទៀតចាប្អូនខ្ញុំមានពីរចាធំមួយទូចមួយចាអត់វាឃើញកាមេរ៉ាវាឆ្ងល់ចាឆ្ងល់ធ្វើស្អីគេថតវាអញ្ចឹងហើយផ្ទះខ្ញុំយមទៅអត់សូវមានបន្លែដាំដោះដូចខាងម៉ែក្មេកខ្ញុំទេបងប្អូនគ្នាចាមានដើមដូងដើមព្រីងមានតែដើមចេកដើមអីហ្នឹងចាតិចតួចតិចតួចបងប្អូនគ្នាចាមិនសូវដាំច្រើនព្រោះអីនៅខាងព្រៃវែងនេះដីនិយាយទៅវារៀងក្តៅជាងបងប្អូនគ្នាចាដាំអីទៅវាអត់សូវបានផលចាក្តៅមិនស្រួលវាអត់លួយបងប្អូនចាអញ្ចឹងហើយក៏យើងអត់សូវដាំអីចឹងទៅក៏អត់សូវមានអីញ៉ាំដែរបងប្អូនចាយើងពេលយើងចង់ញ៉ាំអីយើងទៅទិញអីតាមតូបហ្នឹងបងប្អូនគ្នាចាថ្ងៃនេះថតកាមេរ៉ា Android ដែលសានរកប្រាក់របស់នាងខ្ញុំផ្ទាល់ចាដោយសារ iPhone វាអស់ថ្មចិត្តលុតឆឹងហើយបងប្អូនអញ្ចឹងហើយក៏ថតវីដេអូមួយคลิปបងប្អូនគ្នាចាកុំឲ្យស្ងាត់ពេកដោយសារម្សិលមិញគឺអត់បានផុសទេបងប្អូនគ្នាចាអញ្ចឹងយើងមកផុសពេលថ្ងៃម្ដងបងប្អូនចាអីបានផុសបានផុសពេលល្ងាចបន្តិចបងប្អូននេះហើយនេះនៅក្រោយផ្ទះខ្ញុំចានៅក្រោយផ្ទះខ្ញុំគឺអត់មានអីច្រើនទេបងប្អូនមានស្រែចម្ការបងប្អូនអ្នកភូមិយើងក៏ធ្វើចឹងហើយបងប្អូនអ្នកគ្នាចាហើយថតហ្នឹងអឺថតហ្នឹងចេញចាបានលៀងបងប្អូនអ្នកគ្នាទៀតបានលៀងតោះហើយវីដេអូមានប៉ុណ្ណឹងបងប្អូនអ្នកគ្នាចាអរគុណសម្រាប់ការទស្សនាវីដេអូនេះខ្ញុំផ្ទាល់បងប្អូនចាអរគុណ។